តារាជំរី ਵਿਹੁ ជំរីនៅនាងខាសគីមមានការហួចចិត្តខ្លាំងដោយប្អូនប្រុសរបស់ខ្លួនគឺលោកខាត់យ៉ៃបានលីអង្គរជាចរានបាវនាំជូនដល់នាងក្នុងថ្ងៃសំផុតក្រមហ៊ុនថ្មីក្រានតែឃើញលោកខាត់យ៉ៃដែលត្រូវជាប្អូនរបស់នាងខាសគីមលីអង្គរជាចរានបាវសម្រាប់ជាកាដូដល់បងស្រីក្នុងថ្ងៃសំផុតក្រមហ៊ុនថ្មីបានធ្វើឲ្យអ្នកជុំវិញខ្លួន ទ <Sess> ោះសំ瑙ច្រើនខ្លាំងសូម្បីតែនេនខាត់សគីមដែលជាម្ចាស់កម្មវិធីក៏ភူးសំ瑙និងហួសចិត្តនៅពេលដែលឃើញប្អូនប្រុសយើងអង្គបមកជូនខ្លួនរហូតបាននិយាយទៅកាន់ប្អូនប្រុសខ្លួនថាហួសចិត្តវាធ្វើដូចជាឯងនឹងអត់អង្គហុកខ្វះកាដូជូនបងស្រីណាស់ឬតើទូជាយ៉ាងណានេនខាត់សគីមក៏រំភើបចិត្តខ្លាំងណាស់ដែរនៅពេលដែលទទួលបានទឹកចិត្តដ៏ថ្លៃថ្លារបស់ប្អូនប្រុសនេនខាត់សគីមទើបតែសម្រេចបំណងប្រាថ្នាធំរបស់ខ្លួនបន្តពីបាក់ទឹកចិត្តក្នុងពេល រ <t> ក្សីខាត់នឹងចម្ពែកលួយគេរហូតលុបផ្ទះជាច្រានកលែងនិងលុត្រសម្បត្តិដែលខ្លួនមានសោកបំណុលគេនិងស ਾਲ ប្រាក់ខ្លះដើម្បីចាញ់រក្សីទីបំផុតការតស៊ូរបស់ណានៀងខាត់សគីមរយៈពេល4ឆ្នាំនេះទទួលបានជោគជ័យណានៀងបានបើកក្រុមហ៊ុនរក្សីលក់គ្រឿងសម្អាងនិងលក់ផលិតផលជាច្រើនរហូតបានសាងសង់អាគារក្រុមហ៊ុនថ្មីនៅទឹកដីបាសិតដែលជាស្រុកកំណើតរបស់ខ្លួនណានៀងខាត់សគីមបានឲ្យដឹងថាសមត្ថភាពទាំងនេះគឺការចាញ់ពីការខិតខំប្រឹងប្រែងរបស់ នឹងស្វាមីពឹតៗចម្ពោះអ ઠવા តពរមនីនេះដែរសូមម្ចាស់តបណេះឡើយនិយាយម្ចាស់អរំតនឹងអ ઠવા តពរមនីថ្មីមួយទៀតដែលនាយយើងអពីទូជីវភាពលំបាកចម្ពាក់លុយគេខ្ទង់មឺនដុល្លារតែនេះក្រឹងផ្ដោភាពកកដៅដោកូនកូនមហាជនឃើញហើយស្ងោសសារ ជាជោគដំណឹងនិយមរឿងរ៉ាវសិល្បៈជាពិសេសពាក់ព័ន្ធទៅនឹងតារាកម្ពុជាលោកទេសសុជុនហៅនីក្រិនច្បាស់ជាបានជ្រាបច្បាស់ជាមិនខានការពីកម្ពុងឆ្នាំ2019លោកត្រូវបានភាររិច្ាទីពីររត់ចោលលួចទៅមានអ្នកថ្មីដែលបានសោតតុកកូនប្រុសស្រីបីនាក់ឲ្យលោកមើលថែក្នុងបន្ទុកក្រោយពីជុករឿងជុកចាត់នីក្រិនបាននាំកូនទាំងបីនាក់ចាក់ចេញពីភ្នំពេញដើម្បីទៅរស់នៅឯស្រុកកំណើតនេះខេត្តបាត់ដំបងខណៈមុខជំនួយបោកភូចនីឋានត្រូវខ្សែធននិងរបរមួយចំនួនត្រូវ រលំមិនត្រឹមតែប៉ុណ្ណោះកំឡុងពេលផ្អាកអាជីពសិល្បៈនៅស្រុកកំណើតនៃក្រិនក៏ធ្លាក់ខ្លួនឈឺផងដែរទទួលបន្ទុកចម្ចាំងបិយបាច់ថារសារកូនទាំង៣ផងនិងឪពុកចាស់ច្រៀមម្នាក់ទៀតម្យ៉ាងវិញទៀតថ្មីៗនេះនៃក្រិនក៏បានទម្លាយថាលោកបានចម្ពាក់លុយគេ90,000ដុល្លារឯណោះដោយ60,000ចម្ពាក់ធនិកានិង30,000ចောင်းអ្នកស្រុកណភូមិ ដែល লাই បាទទោះត្រូវស្ពីឈ្មោះជាពុសម៉ៃមើលថែកូន៣នាក់និងឪពុកចារីក្នុងមតុកផងហើយមានកាយសម្បត្តិមិនពេញលក្ខណៈដូចគេនិងចិពាក់លុយគេផងប៉ុន្តែនេះក្រិនពិតជាបំពេញទូននីតិជាឪពុកល្អដល់មួយរយៈក្រោយនេះលោកបានបង្កើត Channel YouTube បង្ហាញពីសកម្មភាពរបស់នៅប្រចាំថ្ងៃជាមួយនឹងកូនកូនយ៉ាងសាមញ្ញនិងកក់ក្ដៅលើពីនេះទៅទៀតអ வை ដែលធ្វើជាអ្នកគ្រប់ត្រួតអ៊ូលដើមកនឹងសសើរនេះក្រិន កាន់តែខ្លាំងនោះគឺបាទទុបីជាលោកជាឪពុកមានកាយសម្បទាមិនពេញលក្ខណៈក៏បត់មិនមែនក៏បតែលោកបានប្រដៅអប់រំកូនបានយ៉ាងល្អទាំងកាយវិការសម្ដីសម្ដៅនិងនយេស្តីមានសជីវធម៌